តារាចម្រៀងណប់បញ្ញរិទ្ធលើកឡើងបែបនេះក្រោយអ្នកគាំទ្រសង្ស័យថាសង្ហានឹងក្មេងដោយសារមុខកំបិតចាស់ស្ថិតក្នុងវ័យ43ឆ្នាំមហាជនភិកច្រើនសុទ្ធតែលន់មាត់សរសើរថារូបសម្រស់របស់តារាចម្រៀងណប់បញ្ញរិទ្ធនៅតែក្មេងនឹងស្រស់សង្ហាហើយការលេងស្ទីលស្លៀកពាក់ទៀតសោតក៏មិនចាញ់តារាស្រកក្រោយប៉ុន្មានដែរក្នុងនោះក៏មានការសង្ស័យថាតារាចម្រៀងរូបនេះលួចទៅកែបន្ថែមសម្រស់ក្រោមមុខកំបិតថែមទៀតផងខណៈតារាចម្រៀងឆនសវណ្ណរាជត្រូវអ្នកគាំទ្រជាច្រើនរិះគន់ថាមានស្បែកមុខចាស់មិនរលោងស្អាតមិនប៉ុន្មានផងក៏មានការលើកឡើងនិងសង្ស័យថាតារាចម្រៀងរៀមច្បងលោកណប់បញ្ញរិទ្ធទៅកែកុនសម្រស់ផ្ទៃមុខទៅលោកកាន់តែស្រស់សង្ហានិងមានផ្ទៃមុខក្មេងតាក់ទាញជាងមុនទៅទៀតដើម្បីបំបត្តិចំងល់តារាចម្រៀងណប់បញ្ញរិទ្ធបានចំណាយពេលប្រមាណជាង4នាទីនៅក្នុងវីដេអូមួយដោយរៀបរាប់ថាលោកមិនបានកែកុនសម្ផស្សឡើយមិនថាច្រមុះភ្នែកនិងចង្កាប៉ុន្តែលោកទទួលស្គាល់ថាលោកមានការយកចិត្តទុកដាក់នៅក្នុងការប្រើប្រាស់ skin care ខ្លាំងបើទោះលោកមានការងាររវល់ច្រើនបែបណាក៏ដោយមួយវិញទៀតផលិតផលរក្សាស្បែកមុខរបស់តារាចម្រៀងប្រចាំផលិតកម្មយករូបនេះក៏មិនមែនធម្មតានោះដែរសុទ្ធតែជាផលិតផលល្បីៗរបស់ប្រទេសអាមេរិកដែលមួយឈុតមួយឈុតតម្លៃរាប់ពាន់ដុល្លារឯណោះជុំវិញការលើកឡើងរបស់តារាចម្រៀងណប់បញ្ញរិទ្ធបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការយល់ស្របព្រោះបាននិយាយពីវ័យរបស់លោកជាង40ឆ្នាំទៅហើយតែសម្រស់របស់តារាវ័យក្មេងល្មមល្មមវាមិនរួចជាមួយលោកវាមិនរួចជាមួយលោកឡើយអ្វីដែលគាត់សម្គាល់ទោះមានវ័យជ្រេនិងមានជីវភាពទូធាក្តីតែតារាចម្រៀងណប់បញ្ញរិទ្ធនៅតែបន្តរស់នៅក្នុងជីវិតនៅលីវយ៉ាងរីករាយដោយមិនខ្វល់ខ្វាយនៅក្នុងការកសាងគ្រួសារដោយមិត្តរួមត្រណមនោះទេក្រៅពីតារាចម្រៀងលោកណប់បញ្ញរិទ្ធតែងលេចមុខនៅក្នុងនាមជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោករបស់ទូរទស្សន៍ហង្សមាសស្ទើរគ្រប់កម្មវិធីចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា